តសនាគជនជាទីមេត្រីនៅថ្ងៃសៅរ៍សប្តាហ៍នេះអូស្ត្រាលីបានប្រកាសពីការរកឃើញករណីឆ្លងថ្មីថ្មីនៃជំងឺកូវីដ19ក្នុងអត្រាខ្ពស់បំផុតមិនធ្លាប់មាននៅរដ្ឋដែលមានប្រជាជនរស់នៅលំដាប់ទី2គឺរដ្ឋវីកតូរីា រដ្ឋដែលមានប្រជាជនច្រើនបំផុតលំដាប់ទី2របស់អូស្ត្រាលីគឺ Victoria នៅព្រឹកថ្ងៃសៅរ៍ទី11ខែកក្កដាឆ្នាំ2020នេះបានប្រកាសពីការកើនឡើងករណីឆ្លងថ្មីៗនៃជំងឺ COVID-19 ក្នុងអត្រាមួយដ៏ខ្ពស់បំផុតមិនធ្លាប់ជួបប្រទះខណៈអាជ្ញាធរបានประเมินថាស្ថានភាពដ៏អាក្រក់នេះនឹងនៅតែបន្តអស់រយៈពេលយូរទៅមុខទៀតនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNA អាជ្ញាធររដ្ឋ Victoria នៅថ្ងៃសៅរ៍នេះបានរាយការណ៍ថាមានករណីឆ្លង COVID-19 ថ្មីៗប្រចាំថ្ងៃចំនួន200 6ករណីបន្ថែមទៀតប៉ុន្តែវានៅតែ Tiếp ជាងទួលលេខថ្ងៃមុនបន្តិចទោះជាបែបនេះក្តីវានៅតែជាទួលលេខដកខ្ពស់បំផុតមួយដដបានរອບចាប់តាំងពីមានករណីផ្ទុះជំងឺសកលនេះនៅលើទឹកដីអូស្ត្រាលីប្រធានរដ្ឋបាលនៃរដ្ឋ Victoria លោក Daniel Antro បានថ្លែងប្រាប់អ្នកសាព័ត៌មានថាស្ថានភាពនិងកានតែអាក្រក់ទៅអាក្រក់ទៅមុនវាអាចត្រឡប់មកប្រសើរឡើងវិញយើងនឹងមានករណីឆ្លងថ្មីថ្មីកាន់តែច្រើនបន្ថែមទៀតរឿងនេះនឹងនៅជាមួយយើងរອບខែទៀតសូមបញ្ជាក់ផងដែរថានៅចំពោះ ស្ថានការណ៍នេះអញ្ញាធធិក្រុងមែលប៊ននៃរដ្ឋវីកតូរីាបានសម្រេចអនុញ្ញាតឡើងវិញនៅវិធីនានាការបិទគប់ប្រទេសឬហៅថាលុកដោននៅក្នុងសัปดาห์នេះតែម្ដងសម្រាប់រយៈពេល6សัปดาห์គណៈពេទ្យនៅក្តីបារម្ភជុំវិញនឹងការផ្ទុះឡើងករណីឆ្លងរលឹកទី2នៅក្នុងកម្រិតសហគមន៍